កាប់ចោលលើកៅអីតែខ្លាចវាអាលំទៅវាត្រូវក្បឿងផ្ទះអញ្ចឹងក្បិតដាវកាប់សាកក្បិតដាវព្រៃបងបងហើយជាងចេះតែធ្វើទេអត់ចេះកាប់ទេកាប់ឆេមឆុំឆេមឆុំដៃស្វេងដៃស្ដាំដៃស្វេងដៃស្ដាំ មានអាឡងកាប់ទៀតវាឈប់ដូចចឹងមក ចាលំមកលើមនុស្សតែជាងថាវាយដៃអត់សូវហត់ដូចកាប់ណាខ្លាចវាអាលំលើផ្ទះរុញទៅណោះបងរុញទៅណោះមកលើក្បឿងហ្នឹងឡើយអមដៃគូដៃកង់ចូលកាប់ហ្នឹងអូមកលើអញមកទៅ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 ដាច់ខ្សែបាត់ តែគោប៉ុណ្ណានេះណា តកាប់កាប់អូសទៅ នេះដាច់ខ្សែឡើយនេះ លើកខ្សែលើកអាប្រកាត់ខ្សែទី OK ជារួមក្បិតមើលលើក្បិតសិនមកលើក្បិតសិនមកក្បិតដើរព្រៃប៉ុណ្ណឹងមកឲ្យកាប់ធំជាងហ្នឹងក៏បានដែរបងគ្រាន់តែកាប់តេះតេះដូចប្តីខ្ញុំមកកាប់តែបើអ្នកចេះកាប់កាប់លឿនទេបើប៉ិនប៉ិនកដៃក្មេងមកក្បិតដាច់មកក្បិតដាច់បងធ្វើក្បិតដើរព្រៃបង កាប់ឆ្ងាញ់ប៉ុណ្ណាមក អរគុណច្រើនចំពោះបងបងត្រូវការក្បិតអាចកំងបានបង chat ចូល page អរគុណទទួលកំងក្បិតដើរព្រៃក្បិតផ្ទះបាយគ្រប់ប្រភេទបង។